ជំរាបសួរប្រាដើរទាំងអស់គ្នាថ្ងៃស្វាគមន៍មកកាន់ KBKN gaming នេះនេះដែរខ្ញុំមកប្រាប់អំពីយកអង្គ4ប្រាប់អប់រងឆ្លើយសំណួរយកអង្គ4បានដាច់ហ៎បានដាច់អត់ដឹងបានដាច់អីសោះយើងបើសំណាងឬមិនសំណាងអញ្ចឹងប្រាដើរអាកន្លែងនេះចាប់ម្ដងប្រហែល 7 ហ្នឹងអាខោនទូចខ្ញុំចាប់បានហេរ៉ូស្រីមួយហេរ៉ូមានសក់អីគេសក់ពណ៌ស្វាយជាហៀង អរគុណសម្រាប់ការទស្សនាទាំងអស់គ្នាហើយអរគុណលោកលោកបាយបាយ